bịa thà cả thân ấy chỉ phải sao mà nô lư cái hào đấy ấy ở còn phần tay chỉ phải sao bà lây nhiệt nhóm cả thế nạ bịa thà cả thế nạ nè bắt tầm bón hào cả thân ấy bởi nè khai thác cái hào cả khăn bôn cả khănแต่เนี่ยบัตรบองยังตรึดาวจรานกับท่านจังเปียทายกับท่านนั้นเจียเพียซาบัลลัยจบแบบปลายมองเจียเพียซาขมายเมียนอัตในสิกระไดโดยมาได้ได้โสมวิสัจเนียหันเตเทระบาปิดเปรียมหาเทระดอยจมรันกะเทนเนบาปลายมองเจียเพียซาขมายเมียนในธรรมะกะเทนนี้บาโลโปลขนมกัมปีสารัตตีปดีเพียใบตุ่มปอบุญรอยบุญโลปลายทาสเทคชอบชุนโลกายตุกหนึกน้องก่อนดีบัดต่างหลายทากะเทนันเตปัญจาในสังเสอันต่อการณสมัตถะตายะเทรันเตอัตเถาเปียทากะเทนนี้บานเสกใดทาสเทคชอบชุนเพราะเจกรรมได้อาจเวอร์อ้อยอันในสังพรำระบบปิเขาตกหนึกน้องระเวียงแคดระบบลุนบานนังบาโปลแต่ได้กัมปีสารัตตีปนีแต่บาโปลได้น้องกัมปีเปรียวิในยะใบดอกเพียดับใบตุ่มปัวปีรอยสายสมุยโลตรงตรัสประกาศสำได้ทาการรูปรวมนังประจุมโดยทอต่างหลายได้บัดบาลัยโลโปลทากะเทนังเจียในตับปนเตเตสัญเยวะธรรมเมียนังสังกะเฮาสะเมียเวียโยเนียมังเนียมกรรมมังเนียมเมทยังดิรเตเจนจะนังอภิเลียเป้ายะติยังกะทินังโดยบัดบาลัยเมียนประมาณประปันในนี้เปียทากะเทนปราถการวบรวมนังประจุมโดยทั่วต่างหลายโนไอเจียเนียมมกรรมเจียเนียมปัญญาเจียเครื่องปัญเจียเจียสมได้เจียเครื่องประกาศในเจียเปียหาวทางกระถินนังบาโปลเด็กน้องวิในยะใบดอกปันแต่บาโปลเด็กน้องกัมปีดัดเตียดเมียนกัมปีวิในยะลังกระไดกาเฮียปีตัมปัวจัดสับรำไปโลธากระถินนังบาแปรต้นเมียนปีเตียดโยมตีมวยแปรแต่ตามอัดตีปีแปรตามเทียดตีมวยแต่ปลายตามอัดโลธาเมียนปีเด็ดยันโยมเลยถ้าอัดนั่งเจนบุญแล้วไปจังปลายตามอัดเมียนปีเลยอัดเมียนบุญนะโยมเมียนปีตีมวยปลายท่าเกริยากันโยปรมแต่กะเทนนี่ได้โลปลายท่าเจเกริยากันโยปรมกันโยปรมอย่างไม่ในน้องวิญญาณลังกระไดกานั่งโลโปลธาโประเมะวัสังวดพาปิโคอนุเนะปัญจเวสังโคใจวระมาเศร้าทำเมนเนะสเมนเนะอุปันใจวรันเตตีโซเตเวตีโซเนียมรุปะธรรมเมียนนังสมุปะสมุปะจะเมนเนโซเนียมรุปะธรรมเมียนนังสังกะเฮาสะเมเวียะสังขาตังสะมูหะปัญญาเตมัตเมเวะกะทินังได้บัดเมียนประมาณประปันนี้บานโลโปลทากะเทนนี้กาณาเบอรูปทวนหนึ่งเดียมทวนต่างหลายเมียนปิเข้าโจลจำเปรียภาษาโดยโปเรมีกาวาโซเป็นเนยกาคือภาษาขังดำโดยมันดักปีโปรกายโจภาษาเมียนปีหนุ่มตีมวยกายโจภาษาเจียขังดำหนึ่งกายโจภาษาเจียขังจงเมียนภาษาจงเมียนภาษาดำหนุ่มภาษาขังดำหาทาโปเรมีกาวาโซเป็นเนยกาคือกายโจภาษาเจียขังดำนี่โดยมันดักกรุบใบแค่โดยบริโภคจะปิดไงมือร้อยแค่อาซาดดอลไงมือร้อยแค่ซอยไงนั่งไงหนุ่มไงนั่งไงจันยุสาปรึกมันหนุ่มแต่ปว่าระนาดไงตีดับปรันเจ๊งไงมือร้อยจังเปียกระดาษแค่อาซาดเปียกระดาษแค่ซอยบานมือแค่ให้แค่สลับเป็นมือแค่เปียกระบดเป็นมือแค่สลับตึกใบแค่โดยบริโภคให้โลธากาโจภาษาเจียขังดำนี้โดยโปรมีกาบาโซเป็นเนยกาหนึ่งเบียนสิทธิ์กรากระเทนบ้านอาณโมตัวเนี้ยกระเทนบ้านกับปัญไตกายโจภาษาตีปีมัวทำไม่เชื่อมีกาบาโซเป็นเนยกากายโจภาษาเจียขังจงนี้โจบานได้ปัญไตอัดเบียนสิทธิ์
ទទួលកឋិនទេអត់មានសិទ្ធិក្រាលក្រងអត់មានសិទ្ធិនៅអនុមោទនានៅកឋិនទេពីព្រោះអីចូលវស្សាថ្ងៃ100ខែស្រាបាត់ទៅហើយ100ខែស្រាដល់ថ្ងៃ15កើតឬក៏100ខែកដឹកអញ្ចឹងបើដល់ដល់ខែកដឹកអីនោះញាតិញោមចេញវស្សាដល់ខែកដឹកអញ្ចឹងមិនហួសកាលកឋិនមិនអញ្ចឹងអីញាតិញោមកិត្តកាលកឋិនមានថ្ងៃ100នេះដល់ថ្ងៃ15កើតខែកដឹកចុះបើចេញវស្សាខែកដឹកឯនោះអញ្ចឹងមិនវាហួសកាលកឋិនអញ្ចឹងបានលោកថាអត់មានសិទ្ធិទទួលកាលកឋិនទាននឹងបានទេនឹងចូលវស្សាទី2បងមួយទៀតលោកពោលថាអនុអ្នកបញ្ចវៈសង្ឃោគឺការធ្វើកឋិននេះភិក្ខុសង្ឃដែលត្រូវធ្វើអនុអ្នកបញ្ចវៈសង្ឃោចាប់ពី5អង្គឡើងទៅអត់ខ្វះអត់មាន4អង្គបានទេគឺ5អង្គឡើងទៅបងចៃវរៈមាសោមាននៃសេចក្តីថាខែដែលត្រូវជីវរកើតគឺខែហ្នឹងឲ្យខ្ញុំខែកឋិនហ្នឹងគឺខែដែលត្រូវជីវរកើតហើយថ្ងៃ100ខែអាសត់ដល់ថ្ងៃ15កើតខែកដកហ្នឹងគឺជាខែដែលត្រូវជីវរកើតបងមួយទៀតលោកពោលថាចៃវរដែលកើតគឺចៃវរកើតស្មោះស្មើប្រកបដោយធម៌បានមកដោយធម៌ប្រកបដោយធម៌កើតឡើងដោយធម៌ធម្មកតវត្ថុធម្មលតវត្ថុធម្មេនិវៈកើតឡើងដោយធម៌បានមកដោយធម៌ប្រកបដោយធម៌លោកសំដៅយកសមូហបញ្ញត្តិដែលព្រះអង្គត្រាស់ប្រកាសសម្ដែងគឺការប្រជុំនៅរូបធម៌និងនាមធម៌ទាំងឡាយនេះឯងដល់ចិត្តការប្រជុំនៅរូបធម៌និងនាមធម៌តើតណាទៅដែលជារូបធម៌ហើយតណាទៅដែលជានាមធម៌ដល់ខ្ញុំរូបធម៌បានដល់សភាវៈឯណាដែលមើលឃើញចាប់បានប៉ះបានកាន់បានអែលបានស្ទាបបានតែនាមធម៌មើលមិនឃើញប៉ះមិនបានស្ទាបមិនបានអែលមិនបានចាប់មិនបានទេនឹងនាមធម៌តែកន្លែងណាដែលជារូបធម៌កន្លែងណានាមធម៌បើពោលដោយភិក្ខុអនុអ្នកបញ្ចវៈសង្ឃោភិក្ខុចាប់ពី5អង្គឡើងទៅតើភិក្ខុនឹងចាប់បានទេញោមលោក5អង្គនឹងចាប់បានទេមើលឃើញទេមិនអត់ឃើញលោកឃើញបងនឹង5អង្គចាប់ពី5អង្គឡើងទៅអញ្ចឹងភិក្ខុព្រះសង្ឃមើលឃើញប៉ះបានស្ទាបបាននឹងរូបធម៌តែពេលដល់នាមធម៌ការចាំភាសារបស់ភិក្ខុគឺជានាមធម៌មើលអត់ឃើញទេមួយទៀតស្បង់ស្បៃត្រៃជីវរស្បង់ស្បៃត្រៃជីវរជារូបធម៌ឬក៏នាមធម៌ញោមជារូបធម៌ប៉ះបានទេស្ទាបបានអែលបានទេអាណាសាច់ល្អអាណាសាច់ក្រើមអាណាស្ដើងអាណាស្អាតអាណាលោងអីយកមកធ្វើកឋិនហើយប៉ះបានស្ទាបបានអែលបានតែការសូត្រញត្តិដោយទុតិយកម្មវិជ្ជាដែលជានាមបញ្ញត្តិដែលភិក្ខុសង្ឃត្រូវធ្វើការសូត្រនៅញត្តិកឋិនឬក៏ញត្តិកឋិនដោយញត្តិទុតិយកម្មវិជ្ជាប្រគល់សម្ពុតដល់ភិក្ខុដល់បុគ្គលអ្នកក្រាលនោះគឺជានាមធម៌ឬតែសំឡេងទេនឹងឯងបានលោកពោលថាកិរិយាកាន់យកព្រមគឺព្រមទៅដោយរូបធម៌និងនាមធម៌ទាំងឡាយនឹងប្រែថាកិរិយាកាន់យកព្រមទី1ទៀតទី2ហៅថាកិរិយាមានន័យថាស្ថិតស្ថេរខ្ជាប់ខ្ជួនអានឹងប្រែតាមអត្ថ2ដែលអាត្មាលើកពីដើមខ្ញុំទី1កិរិយាកាន់យកព្រមទី2ប្រែថាស្ថិតស្ថេរខ្ជាប់ខ្ជួនតើស្ថិតស្ថេរខ្ជាប់ខ្ជួននឹងយ៉ាងម៉េចវិទ្យាលង្ករដីកាលោកពោលទៅទៀតថាធិរៈធិនៈកឋិណាំងពាក្យថាកឋិននឹងស្ថិតស្ថេរខ្ជាប់ខ្ជួននៅអានិសង្ឃរបស់ភិក្ខុមិនឲ្យទៅកាន់ទីដទៃបានបាទអនុមន្តអាចារៈអសមាទានអាចារៈគណៈភយចនៈយវតដ្ឋចៃវរៈយោចតដ្ឋចៃវរៈបាតៈសង្ខាទេបញ្ចានិសង្សេអន្តករណសមាធិតាយៈសមថតាយៈមានន័យថាអានិសង្ឃ5របស់ភិក្ខុមានអាសមាទានអាចារោអនុមន្តអាចារោអសមាទានអាចារោគណៈភយចនៈយវតដ្ឋចៃវរៈយោចតដ្ឋចៃវរៈបាតោសោនៃសង្ឃវិសតិជាដើមគឺមិនឲ្យទៅកាន់ទីដទៃបានលោកកែទុកនៅក្នុងន័យមួយទៀតលើថាបញ្ចានិសង្សេអញ្ញដ្ឋកន្តងអត្តត្វាកថេតិសង្កនហតិតិកថេណាំងដោយពាក្យថាកឋិននឹងបានសេចក្តីថាសង្គ្រោះទុកក្រសោបទុកនៅអានិសង្ឃ5របស់ភិក្ខុមិនឲ្យទៅកាន់ទីដទៃបានលោកឲ្យឈ្មោះថាកឋិននឹងប្រែថាស្ថិតស្ថេរខ្ជាប់ខ្ជួននឹងប្រែតាមអត្តមាន2ហ្នឹងប្រែទៅតាមធាតុមាន2ទៀតញោមប្រែតាមធាតុមាន2ទី1ប្រែថាកិរិយារស់នៅបានដោយកម្រនេះកឋិនញោមកឋិននឹងថារស់នៅបានដោយកម្រកឋិននឹងនៅមិនបានកម្របងម្លេះ
กะเทนประธานกิริยารวนเนื้อบานได้กำรอแต่กำรอยังไม่วินิยาลังกระได้การโลโพลท่ากะทะเตะกะเชนจีเตเตกะธนารุข่าวสุพีเวไอนะได้การลังได้กำรอรวนเนื้อบานได้กำรอสุพีเวนูอันชมัวท่ากะเทนกะเหนังปัญญาติเจียตังโลสมดาวยกปัญญาติเจียคือพุทธปัญญาจังเตอเวอร์ไอเตอตตามพุทธปัญญาหรือก็วินัยปัญญาบาทเวอร์อัตราเตคืออัดหลังจากเทนเตเติบโลไอชวัดท้ายเจียการรอนเนื้อบานโดยกำรอโดยเจสบ้องสบายไตรจีวรเตาเมียนขนาดเตาเมียนป่เรากัดดักจะเตี้ยเตาเมือเจ็ดจังเป็นเตาเมื่อเป็นนิดจนเราเป็นเต้นบ่อัดเป็นนิดเต้คลายเบียข้อการเอาบ่ข้อให้กระเทนนั่งอัดหลังเตจังบานโลธาเตาเวอร์ไอเตาตามพุทธปัญญาหรือก็วินัยปัญญาโลไอชวัดท้ายกระเทนนั่งเกริยารนุบานกำรอนะบ่เวอร์เตาตามวินัยปัญญาโลกระเทนนั่งลาไงกระเทนนั่งกรุบาร์โบมวยเตี้ยแปรถาเกริยาโพลสเสาการได้บุคคลเวอร์กระเทนต่างหลายพระพุทธเจ้าอย่างเยจเนียสุกไม่ชันตาตัดว่ากระเทนใจบรังจุดว่าเตเวโซมนุเสโซในกาวตีนั่งเนี่ยกาวตีนั่งในเจียยนเตกะเทนเตียนนาสิยังผักลังเจดาวทานเรจนนะจองบานสกได้สกดอกล้วนหายกรบานเวอร์บานนวมในใจว่าดำไปกระเทนจนนู้นเราไม่บานในสกได้สกสกได้จำร้านชะเตวโลเกเราไม่ตะการเตวโลกเมียนทานสู้ผู้มวยจนจะตมหารายการยามเมียนต่อสถานดมเมียนในไตปนบัตตสวัสดิ์เจดาวเราโหแต่ดาวโจเตอัมพีนมนุษย์โลกนั่งเมาเตี้ยก็บานโมจีมนุษย์โลกเจาะช็อตไปเตวโลกโมมนุษย์โลกบานเจสได้เตี้ยไอเจสได้เมียนรัตนะกุมพลประกาศเตี้ยหัดไทยรัตนะอาเซรัตนะมณีรัตนะอัตไทยรัตนะกหปเตรัตนะปเนปรเนยกะรัตนะไอเจดาวได้เจอสมบัติระบาดได้ให้มันตรำปนกบานตะกัดนงตะโกลปีขัดติยะตะโกลหนึ่งเปรียมตะโกลเทียดให้ไม่ย่างเทียดคือมันเอาเหยียดโยมปดบาร์สัตเนี่ยเวอร์กเทนตั้งตัวปลายภูมิปูนไล่ในรอบประสบการณ์เดริชันคืออัดอ้อยเตอเตจังปลายเปียทากเทนไม่มัดนี่เมียนจรันใบกรำยานนะบ่าวโพลในขนมสลัดทัตีปนีเตอกับเซนเตอบ่าวโพลในขนมวินัยใบดอกกับเมียนสกัยเซนเตอบ่าวโพลในขนมวินัยรังละวินัยรังกระไดกากับโพลบานโดยบานโพลโมอย่างในหายขยมประกาศนะโพลเปียทากเทนเมียนประมาณประปันในแต่ตามดาวกัมปีไดกาเซนเซเมียนประมาณประปันในฟ้าขาดอย่างน้ำเปรียมหาเทระจุยบำเพ็ญบรรเทมสมนิมนเจียมสาธุอปกุลญาติโยมสรับรวมโดยสกเรสังขารมาวิ่งเปียทางกับเทนนี้อดสำดาวแต่เลยไว้มวยมุกเอบันในทาทัวจรันมุกรวบรวมคณีประจุมจอกโปรมปประเตอโปรมคณีอันนั้นบันชมัวทางกับเทนนะสำดาวยกไปเข้าใต้มวยไนก็มันชมัวทางกับเทนสำดาวยกสบองจีโวมวยไนก็มันเอาทางกับเทนสำดาวยกเงียดโยมแต่มวยไนก็มันชมัวทางกับเทนเอ้ยสำดาวยกทัวจรันปัวจับตังปีเข้าได้บ้านจำบ่ซาตีมวยเมาหายกาลเป็นเวลียระบอกกับท่านพอต่อปีกาลเป็นเวลียระบอกกับท่านหายเมียนในสมปวดสำรับกับท่านเมียนสมปวดสำรับกับท่านหายเมียนเตียยัวเวประเกณฑ์จำปวดประสังเอาจังชมัวเปียทางกับท่านตีจังระโหดดอกกากราวกากรวงอาดุโมตนี้จะตีบังพัดอันนั้นสำหรับตัวเจ้ากับท่านนายจังจรานปูนะมันสำได้ยกแต่ในมวยแต่ละมวยเตรวบรวมทัวจรานปูกับประเตอโปรมคณีเอาชมัวทากับท่านอปกุลอะไรขยมกันนาชงอลแต่เดียดชงอลกับท่านนึงยังเทอโฮให้ป้อนแต่ยังดังทากับท่านนึงปองอาหนุญาตในขนมวาซาตีปอมานตีปอนมานได้อนุญาตเอาเทอกับท่านนึงนะอนุญาตเอาไปเคาะกับตัวสมปวดกับท่านกรากรวงกับท่านนั่นไงในขนมวัวซาตีประมาณได้สมบิไซจนีหันเตเทระบาเป็ดเปรียมหาเทระดอยจำรันกลายอัมพีเปียทากับเทนเต้าหยัดโยมโจลมวยเตียดได้แต่พระองค์อนุญาตกับเทนตั้งตัวเป็นนาเมาการได้พระองค์อนุญาตกับเทนองครูมิจ้าเลือกล้างทาขนมวัวซาตีประมาณบานศักษาเต้าพระองค์อนุญาตโดยกับเทนทาระกิจนี้ในขังจ้องในปัตธรรมโพธิการในขนมภาษาตีดอกบุญกลายปีปองบานตรัสดังเจอดตระสมาสัมโพธิเยียนเตยในขนมภาษาตีดอกบุญดังตรองปรบจมวยดังปีเขาเตียง30 รูป
ពីខោទាំង30រូបដែលជាកូនចៅរបស់ព្រះបាទប្រសិទ្ធិកោសលព្រះអង្គនិមន្តទៅប្រោសនៅអព្រៃកបាស់ឲ្យបានបួសឲ្យបានរៀនហើយបានឲ្យកាន់យកនៅត្រដងនៅក្នុងព្រៃបាវ៉ាដែនបាថយៈក្រោយអំពីបានពបួសបានអីឲ្យយកនៅត្រដងកម្មដ្ឋានអីក្នុងព្រៃហើយអស់រយៈពេល13ឆ្នាំញោមអស់រយៈពេល13ឆ្នាំក្រោយអំពីបួសបាន13ឆ្នាំនៅក្នុងឆ្នាំទី14នេះនៅឃើញចង់មកជួបព្រះសម្មាសម្ពុទ្ធនៅឯវត្តចេតពុនក៏បានធ្វើដំណើរមកពីដែនបាថយៈនឹងមកដើម្បីមកជួបគល់ព្រះសម្មាសម្ពុទ្ធនឹកព្រះអង្គណា13ឆ្នាំហើយមិនទាន់បានជួបផងក៏ធ្វើដំណើរមកជួបព្រះចូលគល់ព្រះតែធ្វើដំណើរមកមិនទាន់នឹងបានដល់វត្តចេតពុនក្រុងសាវត្ថីផងក៏ដល់ថ្ងៃចូលចាំព្រះវស្សាភិក្ខុសង្ឃទាំង30រូបក៏បានចូលវស្សានៅពាក់កណ្ដាលផ្លូវទៅនៅក្រុងសាកេតក្រោយអំពីចូលវស្សាគ្រប់3ខែដល់បរិបូរហើយធ្វើដំណើររលះរលាំងមកញាតិញោមអត់មានឡានអត់មានម៉ូតូស៊ីក្លូឡានលុចស៊ីហ៊ានជំនិះជិះចំនួនអីដូចយើងបច្ចុប្បន្នទេដំណើរស្មើជើងនិមន្តមកខកបបាច់រលឹមសស្រេចសស្រាច់ផងហ្នឹងក៏ប្រឡាក់សម្ពុតការសាវៈអីជាដើមកាន់នៅសម្ពុតការសាវៈសំពីងសំពងផងយកមកដើម្បីថាទទួលទៅជួបព្រះអង្គនៅវត្តចេតពុនក្រោយអំពីចេញព្រះវស្សាធ្វើដំណើរមកមានការលំបាកតាមផ្លូវផងភ្លៀងផងទៅទឹកជោកផុកក៏ប្រឡាក់ស្បង់ស្បៃជីវររបស់លោកនឹងទៅទៀតនោះពេលដល់ទៅដល់វត្តចេតពុនព្រះអង្គក៏បានទទួលដោយសេចក្តីរីករាយមនាលភិក្ខុទាំងឡាយអ្នកប្រព្រឹត្តទៅលមមសំគូទេតើអ្នកនៅជាសុខទេការនៅនឹងសាមគ្គីគ្នាទេការនៅនឹងអាហារបិណ្ឌបាតសុខស្រួលដល់ភិក្ខុសង្ឃគ្នាទេភិក្ខុសង្ឃទាំងឡាយក៏មានសេចក្តីស្មោះស្ម័គ្រក៏មានសេចក្តីរីករាយត្រេកអរក្នុងអាហារបិណ្ឌបាតទាំងឡាយក៏សំគូលមមប៉ុន្តែពិបាកនៅក្នុងការប្រើប្រាស់នៅស្បង់ស្បែកត្រៃជីវរនឹងមើលទៅដូចជាលំបាកញោមតែទឹកតែមកជោគនឹងប្រើតែជីវរ3គឺស្បង់ត្រៃស្បង់ជីវរហើយនឹងសង្ឃដីបាទអញ្ចឹងហើយបានលោកមើលទៅចថាគាត់លោកឃើញទៅអាណិតភិក្ខុមានតែស្បង់ស្បែកត្រៃជីវរអញ្ចឹងទៅវាមានតែមកកំ pl អញ្ចឹងប្រើតែជីវរ3អញ្ចឹងក៏ព្រះអង្គនឹកឃើញអនុញ្ញាតនៅកឋិនថារកិច្ចនឹងទៅនៅក្នុងវិន័យ3ដកភាគ8ទំព័រ1ដោយបទបាលីលោកពោលថាអនុជានាមិភិក្ខវេវសង្ឃវុទ្ធនាំងភិក្ខនាំងកឋិនាំងអថរិតੰមនាលភិក្ខុទាំងឡាយពីកាលណាបើភិក្ខុទាំងឡាយបានចាំព្រះវស្សារួចហើយដល់3ខែដោយមិនដាច់ព្រះវស្សាភិក្ខុអាចក្រាលក្រុងកឋិនបានអាចអនុមោទនាកឋិនបានអថតកឋិនានាំងវោភិក្ខវេបញ្ចកបសន្តិមនាលភិក្ខុទាំងឡាយហើយកាលណាបើភិក្ខុទាំងឡាយក្រាលក្រុងកឋិនហើយអនុមោទនាកឋិនហើយរមែងបានអានិសង្ស5ប្រការព្រះអង្គអនុញ្ញាតនៅកឋិនថារកិច្ចនេះនៅក្នុងវស្សាទី14មហាថេរៈសូមព្រះមហាថេរៈខ្វះខាតយ៉ាងណាជួយបំពេញបន្ថែមសូមនិមន្តជ្រាបញាតិញោមចាំណាព្រះអង្គអនុញ្ញាតកឋិននៅភាសាទី14អញ្ចឹងណាភាសាទី14ហើយប្រពចំពោះបុគ្គលណាភិក្ខុ30រូបឲ្យអនុញ្ញាតនៅកន្លែងណានគរសាវត្ថីវត្តអីវត្តចេតពុនហ្នឹងណាហេតុអ្វីបានជាព្រះអង្គមិនអនុញ្ញាតកឋិនជាមួយនឹងព្រះសរិបុត្រព្រះមុគលានព្រះអនន្តព្រះមហាកាសបៈបែរទៅជាប្រពជាមួយនឹងភិក្ខុ30រូបវិញមានរឿងដូចអនុថ័យបានរៀបរាប់មកមិញអញ្ចឹងញាតិញោមចាំណាហ្នឹងហើយអនុញ្ញាតភាសាទី14នគរសាវត្ថីវត្តចេតពុនភិក្ខុ30រូបមានរឿងហោហែអញ្ចឹងទៅអានឹងតកតងនឹងរឿងបបហេតុដែលនាំឲ្យកើតនៅកឋិនក្រោយពីព្រះអង្គទ្រង់អនុញ្ញាតកឋិនហើយក៏មានអ្នកធ្វើកឋិននឹងជាហោហែនៅក្នុងព្រះពុទ្ធសាសនាឥឡូវមិនអធិប្បាយអីបន្ថែមទៀតទេអនុថែរៀបរាប់មកគ្រប់គ្រាន់ហើយប្រកេនសំណួរតទៅទៀតតកតងនឹងកឋិននឹងដែរឆ្ងល់កឋិនមានប៉ុន្មានដែលសូមវិសាចនីហន្តេធរៈកឋិនមានប្រមាណញោមជួយគ្នាបងដឹងមានប្រមាណបើមកប្រទេសកម្ពុជានោះណាញោមឥឡូវមកក្រុងបាត់ដំបងដឹងមានប្រមាណកឋិនក៏ថ្ងៃទី1នេះថ្ងៃ100ខែអាសត់ដឹងប្រមាណកឋិនទេអញ្ចឹងវាច្រើនកឋិនតែបើតាមការសិក្សាមកកឋិននេះដែលលោកត្រង់ត្រាស់ប្រកាសសម្ដែងនិងរៀបរាប់មកកឋិននឹងមាន2ក៏មាន3ក៏មាន4ក៏មានដែរសូមព្រះមហាថេរនិមន្តជ្រាបកឋិន2មានអ្វីខ្លះ
กะเทนปีเมียนกะเทนโตสังนังกะเทนใจบารังสมนิมนต์เจียบ ចុះកឋិន3 กะเทนใบเมียนมหากะเทนโจละกะเทนนังสัมมัญญกะเทนสมนิมนต์เจี ចុះ ยบ កឋិន4 ឆ្លើយឲ្យសង្ស័យចេញកឋិន5ទៀតអីខ្ញុំកឋិន4មានអីខ្លះកឋិនទានកឋិនកម្មកឋិនខេតកឋិនអីមួយទៀតខ្ញុំកឋិនទានកឋិនកាលកឋិនកម្មកឋិនខេតគ្រប់4ម៉ាច់សូមព្រះមហាថេរនិមន្តជ្រាប ពាក្យថាកឋិនទានញាតិញោមស្គាល់ហើយណាកឋិនទានដូចញាតិញោមធ្វើនេះគេហៅថាកឋិនទានមិនឆ្ងល់ទេញាតិញោមចេះអស់ហើយកឋិនទានតែឆ្ងល់កឋិនកាលមានន័យដូចម្ដេចដែលហៅថាកឋិនកាល កឋិនកាលកាលរបស់កឋិនមិនចឹងទេញោមហើយកឋិនកាលហ្នឹងគេរាប់មិនទៅពីថ្ងៃ100ដល់ថ្ងៃ15កើតខែកដិកមានចំនួន29ថ្ងៃបើរាប់ជាខែថាគិតមួយខែចោះនឹងហៅថាកឋិនកាលសូមនិមន្តជ្រាប សាធុកឋិនណានឹងកឋិនកាលហ្នឹងហើយចូលដល់កឋិនកម្មវិញ កឋិនកម្មកឋិនកម្មនឹងមិនញោមហើយកឋិននឹងកម្មហីហើយញោមអានឹងគេហៅកឋិននឹងកឋិនកម្មឬមិនហ៎មកជួយគិតអាត្មាផងលើតែលោកហៅថាកឋិនកាលកឋិនកម្មចាស់ធ្វើកឋិននឹងវាកម្មណាស់ទៅហើយញាតិញោមកម្មមែនទេព្រោះកម្មៈប្រែថាអំពើធ្វើកឋិនហ្នឹងឯងអញ្ចឹងការធ្វើកឋិននេះដែលហៅថាកឋិនកម្មគឺកម្មដែលញាតិញោមត្រូវធ្វើផងភិក្ខុសង្ឃលោកធ្វើផងតែលើសំដៅយកកម្មរបស់ភិក្ខុដែលលោកត្រូវធ្វើបបករណៈត្រូវធ្វើបច្ចុប្ធារៈអតិដ្ឋានអីជាដើមហើយនឹងសោតញទុតិយកម្មវិជ្ជាធ្វើកម្មផ្សេងអីជាដើមគឺហៅថាកឋិនកម្មនៅក្នុងព្រះវិហារញាតិញោមចង់ឃើញស្អែកនឹងទៅមើលគ្រូចារិកាវត្តឡងវិលក្រាលក្រុងនៅក្នុងព្រះវិហារទៅឃើញហើយអញ្ចឹងកឋិនកម្មគឺកម្មធ្វើទៅតាមអំពើធ្វើទៅតាមកម្មដែលភិក្ខុសង្ឃលោកធ្វើឲ្យទៅជាកឋិនសូមនិមន្តជ្រាប សាធុកឋិនកម្មសំដៅយកជាកិច្ចការងាររបស់ពួកភិក្ខុដែលត្រូវធ្វើកិច្ចការងារដែលភិក្ខុត្រូវធ្វើពីដើមច្រើនណាពិបាកណាមិនស្រួលដោយសពថ្ងៃទេពីដើមគេចង់ប្រកេនសម្ពុតកឋិនគេយកសម្ពុតមកផ្ទាំងមកញាតិញោមយកមកផ្ទាំងមកដល់បានមកផ្ទាំងមកអញ្ចឹងភិក្ខុសង្ឃចាប់ដើមត្រូវធ្វើមិនខ្លះពោត្រូវហើយឬនៅបើមិនទាន់ត្រូវទេត្រូវធ្វើសម្ពុតហ្នឹងឲ្យត្រូវតាមពោហើយត្រូវធ្វើអីទៀតត្រូវវាស់ហើយត្រូវកាត់ហើយត្រូវធ្វើមិនទៀតដានសិនហើយខោកាត់ហើយដានហើយដេហ្នឹងណារួចហើយអីទៀតបោគក់ហ្នឹងណាហ្នឹងហើយបោកគក់ជាលក់ដានដេហ្នឹងឯងបោកឲ្យស្អាតហើយយកទៅហាលឲ្យត្រឹមត្រូវនៅក្នុងបបករណៈខាងដើមសម័យដើមពិបាកហើយបើសិនទីសប្ថ្ងៃនេះបើសិនតែយកសម្ពុតទាំងមកអញ្ចឹងអាត្មាជឿថាវត្តនីមួយលំបាកមិនងាយនឹងធ្វើត្រូវទេបើលោកឆ្លៀវឆ្លៀសចេះកាត់ចេះអីអានឹងមិនសូវអីទេណាតែបើលោកអត់ចេះកាត់ជីពោហ្នឹងត្រូវមានអីខ្លះផ្សែងវែងកសែងខ្លីអន្តវាតអធិកុសិមន្តលៈបរិមន្តលៈវត្តដាក់វិវត្តដាក់អីហ្នឹងបើមិនចេះទេច្បាស់ជាយ៉ាប់ហើយការធ្វើកឋិនហ្នឹងប្រហែលជាមួយថ្ងៃហ្នឹងធ្វើមិនរួចទេអញ្ចឹងហើយកិច្ចការងារកឋិនហ្នឹងទៀតណាកិច្ចការងារដែលត្រូវធ្វើហ្នឹងគឺព្រះអង្គទ្រង់ឲ្យពួកភិក្ខុរួបរวมជួយគ្នាធ្វើណាមិនឲ្យធ្វើតែអង្គឯងអង្គណាគ្រងអង្គនឹងធ្វើទៅអត់ទេព្រះអង្គឲ្យធ្វើទាំងអស់គ្នាបើភិក្ខុណាមិនជួយព្រះអង្គដាក់អាបត្តិទៀតត្រូវតែជួយគ្នាធ្វើសម្ពុតកឋិននឹងឲ្យរួចនឹងជាកិច្ចសង្ឃកម្មរហូតមានការ
nhặt tệ tụ tỷ hiện cam ở Việt Trà bởi cô sầm quật cả thân ông pi sang nó nghe ao từ chiaរបស់បុគ្គលហើយបុគ្គលក្រាលគ្រងអនុមោទនាជាទីបំផុតនឹងជាកិច្ចសង្ឃកម្មហើយមានការតាំងញត្តិញាតិញោមដែលធ្លាប់ស្ដាប់ឮឬអត់លោកញត្តិសូត្រញត្តិកឋិនណាប៉ុន្តែឥឡូវមិនសូវមានអ្នកលបមើលទេមិនសូវមានអ្នកលបមើលដូចពីដើមទេពីដើមសម្បូរអ្នកលបមើលកឋិនណាឲ្យតែលោកចាប់ផ្ដើមរៀបចំក្រាលគ្រងកឋិននឹងអត់ទៅណាទេចាស់កឋិនអត់ទៅណាទេចាំលបមើលគ្រងផនអញគ្រងផនគេអញលឺតានោះប្រាប់អញថាបើកាលណាយកទៅប្រកេតលោកអត់គ្រងផនអញទេអញអត់បានអានិសង្ឃកឋិនទេបានតែផនគេដែលលោកក្រាលគ្រងបានគេបានអានិសង្ឃកឋិនអញ្ចឹងអត់ទៅណាទេចាំមើលគ្រងផនអញគ្រងផនគេអាតែនឹងញាតិញោមឥឡូវហ្នឹងញាតិញោមមិនចាំបាច់មើលទេមូលហេតុអីបានជាញាតិញោមឥឡូវអត់ចាំមើលពីព្រោះកឋិនហ្នឹងញាតិញោមយល់ឡើយលោកក្រាលគ្រងសម្ពុតរបស់យើងឯណាទៀតបើយើងសង្កសៈទេមេមិនចឹងវេប្រកេនប្រសងស្រេចបាត់ទៅហើយឲ្យដល់ទៅលោកក្រាលគ្រងផនយើងទៀតឬក៏ក្រាលគ្រងផនសង្ឃរបស់សង្ឃសោះហើយពីដើមមិននិយាយលេងនិយាយមែនណាញាតិញោមចាំមើលទៀតណាចាំមើលមែនណាចាំមើលឲ្យហ៊ានទៅណាទេខ្លាចលោកអត់គ្រងផនអញហើយអាហ្នឹងដោយសារតែមិនចេះហើយដល់យើងចេះហើយចាំបាច់លបមើលអីទៀតពីព្រោះវេប្រកេនសង្ឃហើយជារបស់សង្ឃហើយក្រាលគ្រងសម្ពុតអ្នកណាក៏របស់សង្ឃសម្ពុតមួយណាក៏របស់សង្ឃដែរចង់បញ្ជាក់ប្រាប់ញាតិញោមថាតាំងញត្តិទុតិយកម្មវាចាមានការសូត្រញាតសូត្រណាតទៅមេផន្ទេសង្ឃោទាំងសង្ឃាសកថេណជ័យវរាំងជាដើមឡើងទៅអាហ្នឹងបកុលសម្ពុតរបស់សង្ឃហ្នឹងឲ្យបុគ្គលក្រាលគ្រងអញ្ចឹងណាតេតងនឹងកឋិនកម្មញាតិញោមកឋិនកម្មរបស់ភិក្ខុសង្ឃហើយចុះកឋិនខេត្តញាតិញោមសម័យឥឡូវមិនសូវចេះទេមិនសូវយល់ទេហើយបើញាតិញោមសម័យដើមអ្នកធ្វើបុណ្យសម័យដើមស្គាល់ច្បាស់កឋិនខេត្តឥឡូវដើម្បីឲ្យញាតិញោមបានដឹងរតនានិមន្តអនុថែកឋិនខេត្តហ្នឹងមានអត្តន័យសេចក្តីដូចម្ដេចហើយត្រូវឲ្យញាតិញោមចេះទាំងអស់គ្នាផងសូមវិសាចនីហន្តេធរៈបបិទ្ធព្រះមហាថេរៈដោយចម្រើនចេញពីកឋិនកម្មឥឡូវចូលកឋិនខេត្តអញ្ចឹងកឋិនខេត្តហ្នឹងខេត្តរបស់កឋិនណាញោមខេត្តរបស់កឋិនហ្នឹងឥឡូវកឋិនហ្នឹងនៅខេត្តណាញោមបងកឋិនហ្នឹងនៅខេត្តណានេះខេត្តបាត់ដំបងអាហ្នឹងខេត្តអីញោមហ៎បងងាកទៅក្រោយបន្តិចទៀតទៅដែលព្រះមហាថេរៈជួយបំពេញបន្ថែមនៅរឿងធ្វើកម្មទាំងឡាយផ្សេងនេះក៏ញាតិញោមបានជ្រាបហើយពីព្រោះចៃវររបស់ភិក្ខុសង្ឃត្រូវកំណត់យកពណ៌ត្រូវឲ្យកាត់ដាច់ត្រូវឲ្យមានຂ្នាតត្រឹមត្រូវទៀតបានអាចយកទៅឲ្យលោកក្រាលគ្រងបានអញ្ចឹងជីវររបស់ញាតិញោមពុទ្ធបរិស័ទដែលទិញមកហ្នឹងធ្វើម៉េចឲ្យត្រូវមានຂ្នាតហើយកាត់ដាច់ទៀតផងបើមិនកាត់ដាច់ទេភិក្ខុប្រើប្រាស់កាត់អបត្តកត់ហេតុអីបានពោលដូច្នេះពីព្រោះព្រះអង្គបញ្ញត្តិនៅក្នុងការកាត់ដាច់នៅជីវរនេះនៅក្នុងវិន័យបៃដកភាគ8ទំព័រ118ដែលព្រះអង្គបញ្ញត្តិនៅជីវរដែលកាត់ដាច់អ្នកភិក្ខវេអច្ឆន្ទកានិចៃវរនិធិរេតពានិយោធិរិយអបតិទុក្ខរសៈមនាលភិក្ខុទាំងឡាយភិក្ខុមិនគួរប្រើប្រាស់ចីវរដែលមិនកាត់ដាច់ទេភិក្ខុណាប្រើប្រាស់នៅចីវរដែលមិនកាត់ដាច់អបតិទុក្ខរសៈកាត់អបត្តកត់បងអញ្ចឹងបានលោកអនុញ្ញាតឲ្យចីវរដែលកាត់ដាច់អនុជានេមិភិក្ខវេឆន្ទកាំងសង្កដੰឆន្ទកាំងឧត្តរាសង្ឃាំងឆន្ទកាំងអន្តរវេសកាំងមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតនៅសង្ឃក្តីដែលកាត់ដាច់ឆន្ទកាំងសង្កដੰគឺសង្ឃក្តីដែលកាត់ដាច់ឆន្ទកាំងឧត្តរាសង្ឃាំងនៅចីវរដែលកាត់ដាច់ឆន្ទកាំងអន្តរវេសកាំងនៅស្បង់ដែលកាត់ដាច់ឥឡូវកាត់ដាច់នេះកាត់ដាច់យ៉ាងម៉េចញោមយកមកកាត់ដាច់ស្ទេចស្ទីអស់រត់ល្មិចចុះថាទៅតាមຂ្នាតអត់ទៅតាមធ្នេញាតិញោមដែលធ្លាប់ឃើញចីវរមានធ្នេមានអីជាដើម
khơi miền này miền ấy nâng cứ cắt đạch việc kia tầng hãy dỗ một đêm chuốc cho môi đừng bỏ mình chẳng ăn miền dỗ con này cần nát tầng tiếng hãy con là một bắt hãy đế tranh chật nế bàn một thật trời đấy ở tỷ nâng ở tuần một hai chỉ võ để cắt đạch tỷ cứ cắt đạch việc kia tầng tiếng na tôi tiếng na thông tam của xanh tôi của xanh thông ấy nâng cứ thà cắt đạch việc kia tầng hãy đế chuốc với nhà hai chỉ võ cắt đạch hãy nâng bàn trâu tám pre vị này giờ bản nhạt mùi tiết ở tam khát nâng ở trâu ở vây đây pre thà quất lốp prap màu bán được nâng chỉ võ này khát chỉ võ rồi bao pre sụt quất thì mũi lộ thà chỉ võ rồi bao pre sụt quất nó không chân chỉ võ rồi bao bị khâu nhưng không mà đáp bị pro lốp sớm mai pre sớm mai sam pot sớm mai nó có mùi mai nhom có mùi mai ai khát chỉ võ rồi bao bỏng bằng đói miênประมาณ 9 hạt ở sông tô 9 chấm ám nâng từ trứng 9 ở 6 chấm ámแต่ไม่chấm ámเยอะนะchấm ám rồi bao pre sụt quấtจะศาสดาปันแต่เนี่ยปราจังไรใบโลโยมกิดจะมวยหนึ่งเชียงเชอวักขนาดบันได้ผมบุญจำอามบากิดโมเจียขนาดนี้หัดเชียงเชอเวสมาดับใบหัดมวยจำอามบาเจนจะหัดยังเด็กนะแต่กิดจะแมทเจนอัดยันยมกิดแมทเจนเด้ปีหัดเวสมาไม่แมทบุญหัดสมาปีแมทเจ้าบาดับใบหัดสมาประมาณแมทยมดับใบฮัตสมาประมาณก็สมาหนึ่งประมวยเมตรกะละไอ้ไทยมันจะอามติดจังเวอัดดาวผมเปิลเมตรแต่ประมวยเมตรเชียงกะละเชียงก็อันนี้จำเจ้าแสดงนั้นป่ะนะจะบัดดับปีฮัตเบียมันประมวยเมตรมันยังยมจะบัดดับใบฮัตก็เบียประมวยเมตรเชียงในจิตผมเปิลเมตรอันนั้นบันดอยแต่จุดตึงประมวยจำอามในจำอามเปรียสุกดบักเกิดจะหัดในเชียงเชื้อสมานั้นผมบุญหัดแต่ผมบุญหัดนั้นเกิดจะเมตรประมาณเมตรหนุ่มบุญเมตรกะละบุญเมตรกะละนี่คือเจียขนาดใจวอระบอบเปรียสุกดเจียศาสนาในบรมครูในยืนโลอันนี้ในขนาดใจวอระบอบปิโคต่างหลายในขนมviệnในจะไปดอกเพียบผมไปต่ำปอปี157อันปีขนาดใจวอนั่นไงโยมตัสสะประมาณนั้นโอกาสโสกตะเจวระตัสสะประมาณนั้นโอกาสปริเชตเนี้ยโสกตะเจวระต้าอุณกังวัดเตขนาดใจวออย่างทอมบ่มพอดนั่งเอาโต้เจียงใจวอในเปรียสุกวัดเลี้ยมกะปริเชตเนี้ยสังเกตเลี้ยมกะปริเชตเนี้ยสังเกตยาอุตราสังโกอันตราเวสเก่าขนาดนี้สังคดีหนึ่งขนาดในใจวอคือเมียนประไว้โดยเนียโลกธาบาเกิดเจียบันได้เมียนปรามหัดขดับได้หรือปรามกัวจับเราหาปรามกัวหาปรามกัวปรามหัดขดับได้หรือปรามกัวเมียนปรามหัดขดับเลี้ยหัดเลี้ยได้ยังขดับปรามหัดขดับได้หรือปรามกัวหรือบุญหัดไม่กัวอันนั้นบันได้ตัวตึงเมียนใบหัดขดับได้หรือก็ใบกัวหรือปีหัดไม่กัวก็ปีโคกใบโคปราปราบานอันนั้นขนาดนี้จีวรหนึ่งสังคดีไอขนาดสบังปะแหวงโดยจีวรได้ตีอันตรเวียสเกาอันตรเวียสเกาหนึ่งตีเขตต้ามุดปัญจเกาเตะริยังวิหัดเท้าเป๊ะวัดดาเตะโดยสิ่งใดท้าขนาดในสบังนี้บาประไว้กิจเจียบันดอยเมียนปรามหัดกระดับได้หรือกับปรามกัวหรือบุญหัดไม่กัวปันท้ายไปดาวปุกจุดประไว้ในจุดตึงเราท้าสมใบแต่ปีหัดนั้นก็ปีเขาก็ใบกูปราบราบานวิหัดเท้าเป๊ะวัดดาเตะสมใบแต่ปีหัดนั้นก็ใบปราบราบานในขนาดที่วอได้ตรึอันนี้ดาวปีเขาสังต่างหลายปราบรากระเลมอกเปรียมหาเทระบานสู้อัมพีกับเทนแคดบัตรบอลนี่เจอกับเทนไหนโยมไหมกับเทนแคดคือแคดตัวบอลกับเทนโลสมดาวยกอันนี้ซังอันนี้ซังนี้เมียนปรามแขบากิจเจอันนี้ซังในการช่วยจำเปรียบภาษาบ้านวิแขคือจับปิดไงมีร้อยแค่ใส่ดัดไงดับปรามกัดแค่กับดักอันนั้นบ้านอันนี้ซังในจำเปรียบภาษาบ้านวิแขบากิจอัมพีอันนี้ซังรบบออันนี้ซังกับเทน
កសង្ឃអានិសង្ឃធាន4ខែទៀតចាប់ពីថ្ងៃ100ខែមិគសិដល់ថ្ងៃ15កើតខែផលគុណគ្រប់4ខែទៀតបូកជាមួយនឹងការចូលភាសាមួយខែទៀតសរុបទៅប្រហែលខែញោមប្រហែលខែ5ខែដោយបរិបូរផនទេធេរៈបបិទ្ធព្រះមហាធេរៈដោយចម្រើនសម្ដែងថលឲ្យចង់ហេទឹកមាត់អីបងបាទនិយាយទៅចេះចេញទឹកមាត់បងកឋិនខេត្តដែលខ្ញុំបកករណាពលមកមានប្រមាណប៉ុណ្ណេះខ្វះខាតយ៉ាងណាសូមព្រះមហាធេរៈជួយបំពេញសូមនិមន្តជ្រាបសាធុអរគុណកឋិនខេត្តនឹងមានសារៈសំខាន់សម្រាប់ញាតិញោមទាំងអស់គ្នាណាអ្នកដែលធ្វើបុណ្យត្រូវដឹងថាខ្លួនឯងធ្វើបុណ្យនឹងនៅក្នុងកឋិនខេត្តដែលអត់ធ្វើបុណ្យក្នុងវត្តណាសំដៅយកធ្វើបុណ្យក្នុងវត្តបើសិនជាការធ្វើបុណ្យកឋិនធ្វើបុណ្យផ្សេងមានបច្ច័យ4ជាដើមនៅក្នុងវត្តណាមួយក្នុងកំឡុងកឋិនខេត្តនឹងក្នុងកំឡុងកឋិនខេត្តនឹងណាញាតិញោមមានសទ្ធាជ្រះថ្លាអរតនានិមន្តប្រសង់មិនមែនតែវត្តលងវិលទេឧទាហរណ៍វត្តមឹមវត្តប្រឆាវត្តផ្សេងទៀតមកចូលរួមបុណ្យនៅក្នុងវត្តអន្លងវិលទាំងដែរវេបច្ច័យ4ប្រកេនប្រសង់ទូទៅទាំងអស់អញ្ចឹងបច្ច័យ4ដែលកើតឡើងចំពោះសង្ឃដែលនិមន្តមកគ្រប់អង្គទាំងអស់អំពីវត្តផ្សេងបានតែបច្ច័យ2ទេបានអត់បាន4ទេបានតែ2ទេបានតែចង្ហាន់បិណ្ឌបាតនឹងភេសជ្ជៈទេក្នុងកឋិនខេត្តអញ្ចឹងបានសម័យដើមគេធ្វើបុណ្យក្នុងវត្តក្នុងកឋិនខេត្តនឹងគេចង់ឲ្យអកន្តកៈដែលគេមុនមកអំពីវត្តដតីទៀតមកចូលរួមក្នុងវត្តនឹងបានមានសិទ្ធិស្មើនឹងអាវាសិកភិក្ខុនៅក្នុងវត្តនឹងគេសូមឲ្យប្រសង់ដោះកឋិនសូមលោកម្ចាស់ដោះកឋិនចឹងទៅលោកក៏សូត្រញ៉ាត់ដើម្បីដោះនៅកឋិនហើយលែងមានអានិសង្ឃកឋិនតទៅទៀតដែរកាលណាបើលែងមានអានិសង្ឃកឋិនតទៅទៀតយើងវេបច្ច័យ4ប្រកេនប្រសង់ដែលនិមន្តមកក្នុងកម្មវិធីបុណ្យនឹងសិទ្ធស្មើគ្នាមានសិទ្ធទទួលទាំងស្បង់ទាំងជីវររៀងខ្លួនគ្រប់អង្គបានទាំងអស់តែបើសិនជានៅមានអានិសង្ឃក្នុងឡុងកឋិនខេត្តនឹងអកន្តកៈមកបានតែចង្ហាន់បិណ្ឌបាតនឹងភេសជ្ជៈប៉ុណ្្នឹងឯងក្រៅពីនឹងអត់មានបានអីទៀតទេក្នុងបច្ច័យ4ណាអញ្ចឹងសម័យដើមគេនិមន្តសុំឲ្យប្រសង់សូដោះអានិសង្ឃកឋិនអញ្ចឹងទៅដើម្បីបានឱកាសវេប្រកេនប្រសង់ឲ្យបានគ្រប់អង្គទាំងអស់ស្មើគ្នានេះវាសារៈសំខាន់អញ្ចឹងដែរណាញាតិញោមគេលងថ្ងៃក្រោយឡើងធ្វើបុណ្យនៅក្នុងវត្តដងវិលណាក្នុងកឋិនខេត្តលងចាយខ្ញុំគណាវេបច្ច័យ4សូមឲ្យបានគ្រប់អង្គទាំងអស់ស្មើអញ្ចឹងដើម្បីឲ្យបានទាំងអស់សូមលោកម្ចាស់ព្រះអង្គគ្រូចៅតិកានៅក្នុងវត្តហ្នឹងជួយសូត្រដោះកឋិនទៅទៀតដើម្បីឲ្យបានគ្រប់ព្រះអង្គទាំងអស់មានសិទ្ធិស្មើគ្នាអញ្ចឹងណាអញ្ចឹងឧទាហរណ៍ថាប្រគុណចាស់នោះថែមុនមកបានទាំងអមានសិទ្ធិទទួលទាំងអស្មើគ្នាអញ្ចឹងឥឡូវប៉ុណ្្នឹងចោះតាកតងនឹងកឋិនមានប្រមាណកឋិនមាន2កឋិន3កឋិន4ញាតិញោមកឋិន2កឋិនអតុស័កសំដៅយកសម្ពុតដែលមិនទាន់ដេកឋិនអចៃវរៈសំដៅយកសម្ពុតដែលគេដេហើយកឋិន3មានកឋិនតូចកឋិនកដាលកឋិនធំហ្នឹងទៅឬក៏2ហ្នឹងមានកឋិនឯកជនមានកឋិនសាមគ្គីអញ្ចឹងណាញាតិញោមអាហ្នឹងក៏2ដែរខ្លះគេធ្វើឯកជនគេអត់មានសាមគ្គីទេខ្លះធ្វើសាមគ្គីអាហ្នឹងវាមាន2ហើយដល់កឋិន4មានកឋិនទានកឋិនកាលកឋិនកម្មកឋិនខេត្តឥឡូវតាកតងនៅក្នុងកឋិននឹងទៀតមិនទៅណាឆ្ងាយទេចង់ដឹងថាអ្វីទៅដែលជាមូលរបស់កឋិនញាតិញោមស្ដាប់ឲ្យបានណាមូលរបស់កឋិនណាកុំឲ្យយល់ច្រឡំណាឲ្យអនុថែរៀបរាប់ចែកជូនញាតិញោមអ្វីទៅដែលជាមូលកឋិនសូមវិសាចនីហន្តេធេរៈបបិទ្ធព្រះមហាធេរៈដ៏ចម្រើនចូលដល់មូលកឋិនណាញោមមកឥឡូវញោមជួយអាត្មាទៅមិនស្អីទៅកឋិននឹងកន្លែងណាហៅថាមូលកឋិនឃើញមូលសង្ស័យបាតហ្នឹងញោមបាតហ្នឹងឃើញមូលដែរឆាត់ក៏មូលឡង់ក៏មូលដែរមូលទាំងអស់តោកក៏មូលដែរថា
ក៏មូលដែរបើខ្ញុំជួយប្រាប់អាត្មាតែមកស្អីទៅមូលរបស់កឋិនបងមិនស្ងាត់ចឹងមូលរបស់កឋិនមិនទេរាល់ឆ្នាំខ្ញុំអត់ចាំបងអាត្មាបើអត់បានមើលក៏មិនចាំដែរបងមូលរបស់កឋិនបើតាមសិក្សាទៅតាមគម្ពីរលោកថាមូលរបស់កឋិនហ្នឹងគឺភិក្ខុសង្ឃនៅឯងជាមូលរបស់កឋិនខ្ញុំពេលអញ្ចឹងមិនបានភិក្ខុសង្ឃទៅជាមូលរបស់កឋិនបើប្រសង់រៀងមុខកប៉ែតអញ្ចឹងប្រកែកក៏កប៉ែតមិនមូលខ្លោចទេចាំមិនបានមូលរបស់កឋិនថាជាសង្ឃទៅវិញកឋិណាសៈអេកាំងមូលាំងសង្ឃោមូលរបស់កឋិនគឺសង្ឃពាក្យថាមូលៈនៅក្នុងទីនេះលោកសំដៅយកឫសគល់ឫសរបស់កឋិនណាញោមគឺសំដៅយកភិក្ខុសង្ឃព្រោះកឋិននឹងដែលអាចកើតឡើងពីព្រោះមានព្រះសង្ឃជាមូលមានព្រះសង្ឃជាឫសចាំមិនព្រះសង្ឃនឹងជាឫសមិនកើតឫសដងបាតឬក៏មិនកើតឫសគឺមានន័យថាដែលមានភិក្ខុសង្ឃគង់ចាំព្រះវស្សានៅក្នុងវត្តអារាមដ្ឋានណាមួយកឋិននឹងកើតឡើងនៅក្នុងអាវាសនោះកាលណាបើអត់មានភិក្ខុសង្ឃគង់ចាំព្រះវស្សាទេក៏កឋិននេះអត់កើតឡើងបានដែរអញ្ចឹងកឋិននេះអាចកើតឡើងបានពីព្រោះមានភិក្ខុសង្ឃជាមូលជាឫសគល់នឹងឯងបងដោយហើយទៅទន់តែភិក្ខុទៅទៀតញាតិញោមទន់តែភិក្ខុទៀតបើសាមណេរអត់ហ៊ានអត់មានកឋិនកាត់ឡើងទៀតណាបងប៉ុន្តែបើករណីយ៉ាងដូចនេះបានសាមណេរមិនទាន់គ្រប់អាយុទេចាំភាសា3ខែហើយគ្រប់អាយុបំពេញភិក្ខុតែចាញ់ភាសាហើយលោកបំពេញភិក្ខុបំពេញភិក្ខុហើយគ្រប់អាយុបំពេញភិក្ខុហើយអាចទទួលកឋិនទាននឹងបានប៉ុន្តែដល់គ្រប់អាយុ20ឬក៏21ប៉ុន្តែបើអត់គ្រប់អាយុទេអត់បានពពោះជាភិក្ខុទេកឋិននឹងក៏អត់កើតឡើងដែរចឹងបានដល់វសាឯណាទីមួយមកដល់ហើយត្រូវមើលភិក្ខុសង្ឃបើមានភិក្ខុសង្ឃនឹងរួចខ្លួនប៉ុន្តែបើអត់មានភិក្ខុសង្ឃទេមានទេសាមណេរនឹងភ័យតិចដែរញោមខ្លាចអត់មានកឋិនគេចូលចឹងខ្ញុំកណាចូលរួមប៉ុណ្ណេះខ្វះខាតយ៉ាងណាសូមព្រះមហាថេរជួយបំពេញសូមនិមន្តជ្រាបសាធុតើនេះញាតិញោមបើអត់មានប្រសង់ទេញាតិញោមវេកឋិនកើតអត់អានឹងមូលឬគល់ក្នុងវត្តហ្នឹងមានភិក្ខុចាំភាសាហើយក៏ប៉ុន្តែញាតិញោមយកសម្ពុតកឋិនទៅអត់វេចំពោះសង្ឃឲ្យវេបុគ្គលតើឡើងទៅជាកឋិនអត់អញ្ចឹងសំខាន់ណាយកទៅព្រះអង្គគ្រូចាតិកាក្រាលផុនខ្ញុំកណាអត់លោកគ្រូសោតក្រាលផុនកណាអត់តើតែសង្កសៈទេមេបានទៅជាកឋិនអញ្ចឹងណានឹងមួយអង្គក៏ដោយពីរអង្គក៏ដោយក្នុងវត្តនឹងឲ្យទៅភិក្ខុដែលចាំភាសារួចហើយញាតិញោមវេចំពោះសង្ឃអត់មានចំពោះបុគ្គលទេគឺចំពោះសង្ឃទើបសម្រេចទៅជាកឋិនបានអញ្ចឹងបានសំខាន់បំផុតកឋិននេះមានឫសគល់គឺសង្ឃបើក្រៅពីសង្ឃហើយភិក្ខុក៏ដោយក៏ប៉ុន្តែញាតិញោមអត់ឧទ្ទិសចំពោះសង្ឃទេវេបែកបុគ្គលទៅវិញមិនទៅជាកឋិនទេតើណាញាតិញោមហ្នឹងហើយតើដូចថាស្រឡាញ់អង្គនេះមួយស្រឡាញ់អង្គនោះមួយអញហើយកឋិនទៅប្រគេនលោកអង្គនេះអញហើយកឋិនទៅប្រគេនលោកគ្រូនេះទៅប្រគេនលោកគ្រូនោះលោកគង់នៅវត្តនេះលោកគង់នៅវត្តនោះវេប្រគេនលោកគ្រូហ្នឹងគឺមិនទៅជាកឋិនទេញាតិញោមមិនជាកឋិនទេតទៅចំពោះសង្ឃទៅបានទៅជាកឋិនបានអរគុណ